ស្អីខ្ញុំសួរម៉ែតិចមើលសាច់ការស្អីបានម៉ែត្រូវទៅតាក់តងមួយកជឿនទៀតហើយ តាក់តងពីការបងមានដឹងស្អីបង កុំមកធ្វើអត់ដឹងណារឿងទៅសុកសៀបសុកសៀបស្ងាត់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 ទៅតាក់តងគ្នាទៀត អត់មានដឹងស្អីទេតាក់តងពីការមកលើបងរហៀបហូបអីនេះ តាក់តងមកបងឯងអត់បានបានទេមកខ្ញុំនេះណាខ្ញុំគ្រាន់តែប្រាប់ទេឲ្យកិច្ចកិច្ចខ្លះទៅ ហើយចាក់បងអត់មានដឹងអីទេវាទេតឯងវាតាក់តងខ្លួនឯងហ្នឹងឯងទេតាក់តងមក អត់ដែលតាក់តងបានខ្ញុំម្ដងទេព្រោះខ្ញុំដឹងខ្ញុំដឹងចរិតមនុស្សបើខ្ញុំប្រាប់បងឯងតែបងឯងអត់តាមខ្ញុំទេបងឯងទៅទៅតាក់តងអញ្ចឹងសុកស៊ីទៅឲ្យលុយគេខ្ចីឲ្យអីទៅជួយគេជួយនេះជួយនោះដឹងដែរថាមនុស្សហ្នឹងមិនដែលគិតល្អលើយើងទេ អើយធ្វើម៉េចពេលខ្លះវាតល់ឲ្យវាទៅវាឲ្យប្រហែលដងហីគេដែលគិតពីបងឯងមិនសួរឥឡូវគេដែលគិតអត់ហ៎អាជួយគេហ្នឹងប្រហែលដងហីមើលនិយាយមើល បងវាមិនប្រមាថទេតែគាត់ថាអ្នកឃើញចដូនមួយគ្នាចេះជួយវាទៅព្រោះយើងវាគ្រាន់ដែរគ្នាវាអត់យើងជួយវាទៅ ជួយឲ្យមើលផងខ្ញុំមិនខ្វល់ទេរឿងឯងចង់ជួយអ្នកណាជួយទៅបើឯងមានលុយតែជួយឲ្យមើលផងគេសប្បាយចិត្តនឹងយើងមានបានអត់ អើយអូនអើយអាសបងប្អូនគ្នាស្អីទៅគិតអីច្រើនទៅតែហូបអីសិនហ្នឹងតា អូនិយាយមិនបានទេ បុរីអាយខុនហ្នឹងមិនបុរីអាយខុនផាកចាលេខ2 12 11អូលេខ2នៅមុខ អើយជួយណាគេក៏ខុសមិនជួយក៏ខុសអាជួយក៏ខុសដឹងធ្វើមិនទៀតហើយអញ សេហេអូយអូមកឃើញជីមកកន្លងបុរីផ្ទះនេះហ្នឹងអូយហើយផងណាស៊ីសិនណាអូយស៊ីសិនណាជីឡើងមួយថ្ងៃហត់ថ្ងៃហី ហើយមិនបានស្គាល់ទេអញហ្នឹង អើយស្គាល់តែអាទីអ្នកប្រាប់ហ្នឹងណែវាប្រាប់ថាចូលបរិយហ្នឹងហើយផ្លូវលេខ2ឯងខំជីកកលែកន្លងហ្នឹងមកចូលផ្លូវនេះមកត្រូវនេះ ចាំតាបានមុនហ្នឹងវាស្ដីឲ្យអញចាច់ចាច់ចាច់ប្រចាំ ហើយវាស្ដីឲ្យរឿងអីគេបើវាអ្នកប្រាប់ផ្លូវថាមកផ្ទះលេខ2ហ្នឹងផង អញមិនឆាតមិនទេមកចង់មិនទេទៅវាទៅស្អី ហើយបើតែមិនព្រមនៅផង អូយឯងចាំមិនមកតែអញហ្នឹងឯងដឹងវាតែចរិតវាអត់បានទេ អូយហើយខាញ់ឯងបងវាសោះទៅខ្លាចវាខ្លាំងម៉េចហើយធ្វើដូចតែអញហ្នឹងមកហ្នឹងមកមកចម្រិតចឹងអានេះសាច់បងប្អូនផងបើអ្នកដទៃវិញមិនទៅ អញឆ្កល់តែនិយាយលឺលឺវាចង់មកត្រូវងាប់ទៀតឡើយ ខ្លាចអីខ្លាចម៉េច អញមិនខ្លាចទេតែនឹងឯងមកមកពងពាក់អញតែរហូតវាស្ដីអញរឿងហ្នឹង ណែនឹងឯងចាំហេពីជំនាន់មុនក៏បានឪអញទេជួយណែម៉ែនឹងឯងជីវិតពីអ្នកបងប្អូនឯងបានប៉ុណ្ណេះមកក៏គង់តែបានគុណឪអញដែរអញមិនដែលទៅរំលឹកផង អូ អញដល់ពេលចឹងធ្វើលេងចូលបាក់ ហើយហូបទៀតទេ បាច់ទេតានិយាយតែការហ្មងទៅ និយាយមកថៃទៀតហើយ អញមករកពឹងមកតិចទេ ហ៎ពឹងទៀតហ៎ អើតែហ្នឹងអញដឹងតែថាជោគជ័យអញដាក់ពប់ដឹងតែបានចំណេញមកអញសងភ្លាមភ្លាមអញអត់មានជាពាក់ទៀតឲ្យនឹងឯងលឹកគុណកែពីអញទៀតទេ អូយមកពឹងស្អីអញទៀតដែរឆ្ងល់លុយចាស់យកទៅមិនបងអញវិញផងមកឲ្យពឹងអញអ្នកថ្មីទៀតហ่ะ អាមុតហ្នឹងវាថាវាដាក់ទៅវាកប់តែលើកនេះអញដឹងតែចំណេញហើយ ហើយចុះបើអត់លុយទេបើជប់ពាក់សពេចសញ្ជាតិស្អីនោះ មកតាស្នាយវិញពេចអញក៏ដឹងបើថាវាអាលើកមុនវាខាតហ្នឹងហើយវាមកឆុងទៅដាក់ទៅឆុងទៅហ្មងណាដូចឆុងទៅអីគេចឹង អូយបើថាមករកលុយទៀតអញគ្មានទេឥឡូវអស់អាលេងហ្មងអញសតតែតិចតួចទុកចាយមួយបងប្អូនអញទេអញមានលុយណាឲ្យស្អីទេគេជឿ វីផ្ទះប៉ុណ្ណានៃអត់លុយអាខ្ទីលឺថារកលុយបានសឹងអីសោះហ្នឹងណា ដឹងថាវារកលុយបានមិនឡើងទៅខ្ចីវាខ្លួនឯងទៅមកខ្ចីឲ្យអញ អូយវាឲ្យអញវាស្អប់អញថ្ងៃហ្នឹងអើបើថានេះថ្ងៃទៅប្រលងវាតិចទៅតែនេះវាចិត្តទុនវាគង់ឲ្យទេ អេកើតទេអញគ្មានលុយទេឥឡូវនោះ អូយហើយកូនឯងពិបាកមិនផ្ទះប៉ុណ្ណានៃនេះថ្ងៃគាត់ដាក់ធនាគារទៅគេឲ្យពេកទេយកលុយហ្នឹងមកអញខ្ចីសិនមក ដាក់ធនាគារនិយាយដូចស្រួលណាស់អត់បានទេរឿងផ្ទះនេះមួយផ្ទះបងអញតែថាអញនៅអញយកទៅដាក់ធនាគារមិនងាប់អញណាអត់កើតទេអញនិយាយមែនរឿងផ្ទះអត់បានទេគាត់ថាអញប្រាប់ព្រោះអញមានតែដី អើអាហ្នឹងឯងល្អខ្ចីដីហ្នឹងហើយដាក់ទៅអាខ្ទីល្ងងចៃវាមិនទៅដឹងឈ្មោះនឹងឯងហ្នឹងដីបើថាផ្ទះហ្នឹងឈ្មោះវាហីវាមិនទៅដឹង ស្អីស្អីស្អីផ្ទះស្អីគេហ៎មកលបួងស្អីទៀតអីបងឯងក៏អញ្ចឹងដែរខ្ញុំនៅថ្ងៃនាំទៅស្រោចទឹកផ្ដាច់ទៀតអារឿងចិត្តតូនហ្នឹងខ្ញុំនិយាយតែនិយាយហើយតែឡើងទៅលើហ្នឹងឥឡូវមកទៀតឃើញទេហ៎ឥឡូវគាត់មើលមើលគេដែរល្អជាមួយបងឯងពីកាលខ្ញុំសួរបងឯងហើយអ្នកឯងក៏អញ្ចឹងដែរមកស្អីទៀតអីអាងតបងប្អូនបងប្អូនបងប្អូនអត់ចេះរកស៊ីខ្លួនឯងទេដើមមកខ្ចីទៅគេហ្នឹងអីអាគ្នាគ្មានលុយក្នុងខ្លួនទេមកធ្វើឲ្យដាក់ក្នុងផ្ទះដាក់ក្នុងដីទៀតគាត់ស្អីរាល់ថ្ងៃហ្នឹងកណិតអាក្រក់អត់ចេះរកស៊ីទេអីចាញ់ទ្វារបើកហើយឯងទៅ នៅស្ងៀម ណែកុំបានសម្ដីពេកជំនាន់មុនណាក៏គង់តែបាន មកលើបនគុណទៀតណែកុំមកសាច់មកនិយាយមកលើបនគុណណាខ្ញុំប្រាប់ឲ្យហើយបើពូជខ្ញុំមិនប្រឹងគ្រួសារខ្ញុំមិនប្រឹងមិនមែនខ្ញុំមានបានមកអីជួយស្អីគេបានសងមិនចេះអស់ហ្នឹង ណែអាទីស្ដាប់អញសិនអញក៏មកហ្នឹងមិនមែនយកលុយទៅលេងល្បែងលេងអីដែរអញគាត់យកទៅវិនិយោគទុនទេ អើយគេស្គាល់ចរិតស្គាល់សន្តានដែរណែបើប្រងតែមានបានវាមានបានយូរហើយមិនមែនជិះម៉ូតូធាក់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 ហ្នឹងមកហើយ តែតាហ្នឹងអញដឹងតែមានហើយមានអញប្រមូលតាំងអាចារ្យអាថ្មីយកមកសងតើអញរត់ទៅ ប្រហែលដងអីហ៎មើលប្រហែលដងអីនិយាយប្រាប់ខ្ញុំមើលឲ្យរឿងសងអាចាស់សងអាថ្មីហ្នឹង តែអញចំណេញបានលើកហ្នឹងណែទាំងចាស់ទាំងក្មេងសងហើយបើថាពិបាកខ្លះឲ្យគិតថាអញទៅយកកាអញ អូ ទៅ យណែលែងចង់បានទេការគុណស្អីគេមកទៅទឹងដដែលហ្នឹងស្ទាយដដែលហ្នឹងទៅ Sorry, sorry. មកធ្វើមកគុណស្រែគុណស្រែហើយមកទឹកចៃលុយមើលនិយាយប្រាប់អញឲ្យត្រង់មើលដែលលុយរដងខ្ចីទៅមកចាក់នេះលបួងយកហ្នឹងយកទៅធ្វើស្អី អញយកទៅវិនិយោគទីអី អូអូហូយវិនិយោគនេះមិនបាច់មកហាមាត់ទេគ្រាន់តែហាមាត់មកអញដឹងដល់ពវៀនកតាំងហ៎អើយគេប្រាប់អញអស់ហើយតែអ្នកភូមិអ្នកនឹងគេស្គាល់អស់ហើយចរិតមនុស្ស ណែអញនិយាយត្រង់ការពិតទៅសារនឹងយកលុយនឹងចង់យកទៅទិញដីឲ្យបានមួយចំណេញហ្នឹងណា អូ ដីឡូហ៎ យបើចេះគិតអញ្ចឹងនឹងមានយូរហើយអីទៅទិញដីយកលុយចំណេញ អើយណែស្ដាប់វាសិនមើលក៏ដល់វានិយាយប៉ិតអាអាអញជួយត្រង់មើលហើយរកយកលុយទៅទិញដីនេះហើយទិញដីនៅតាណាទិញចាញ់បោកគេទៀតអា អុយអត់ចាញ់បោកទេដីនៅផែកឯងនៅចិត្តបកោយើងហ្នឹងមិននឹកឃើញថាវាទីតាំងល្អឯង ណែអាប្រយ័ត្នទិញដីបានទៅហុកថត អត់ទេគេមានប្លង់គេមានទីតាំងគេធំទៅគេមានវត្តដាក់បកគោដាក់អីធំទៅមិនថាទីតាំងគេល្អមិនមិនថ្ងៃទិញអ្នកមកប្លង់ទៅវាបានជាប់គ្នាមិនមិនចំណេញមួយគ្នា ណែបើថាបានមានបានអញ្ចឹងឯងទុកដាក់ខ្លួនឯងបាត់ហើយមិនមែនមកប្រាប់យើងទេ អើយស្ដាប់វាអីប្រកាសសិនមកអូន បងឯងនឹងគិតដល់ល្អគេហ្នឹង ស្ដាប់អីផែកឯងម្ដងម្ដងផ្លូវណា ណែបើថាមិនជឿទេចាអញនាំទៅនេះដីនោះវានៅជាប់ផ្ទះនេះឯងនេះទេវាពិបាកទេមកជូនទៅកុំឲ្យថាអញនឹងចិត្តតែកុហក ឈានជើងផងទៅទៀតហ្នឹងណា ណែវានិយាយមកដូចដីអត់អីនាំបងទៅទិញឯមុនហ្នឹងដែរ បើល្អមែនគេទិញទុកខ្លួនគេគេមិនប្រាប់យើងទេមក មកទៅមើលសិនណា អត់ទៅទេខ្ជិលហ៎ ទៅអត់ទេ មកចង់ឈ្នះ ហើយថាគឺជាកម្រងដីឡូ Icon Park ក្បែរផ្សារព្រែកឯងនេះសបើនិយាយពីទីតាំងវិញបងប្អូនហើយគឺថាចិត្តមែនតែនជិះត្រឹមតែ10នាទីឯងពីផ្សារច្បារអំពៅហើយអ្នកនៅពេញហួតបឹងស្នោគឺថាជិះត្រឹមតែ5នាទីឯងគឺថានៅខាងក្រោយផ្សារព្រែកឯងនេះតែម្ដងនៅលើផ្លូវរត់12ម៉ែត្រនិយាយរួមទៅផ្លូវសួនទឹកសន្តិភាពចាស់ហ៎បងប្អូនជាប់ជាមួយនឹងបរិយសម្បត្តិមានហេកម្រង3ណានិយាយពីចំណុចពិសេសវិញដីឡូយើងគឺថា free ជូនជាមួយនឹងប្លង់រឹងជូនទៅដល់អតិថិជនទៀតផងហើយបញ្ចុះតម្លៃរហូតដល់5%តម្លៃចាប់ពី20000ស្ដើងតែប៉ុណ្ណោះឲ្យបងប្អូនក្នុង1ឡូអញ្ចឹងសម្រាប់បងប្អូនដែលចង់មកមើលដីឡូ Icon Park បងប្អូនអាចមើលជាមួយនឹងដីឡូក៏បានថែមទាំងមានបរិយ Icon Park នៅក្បែរដីឡូគាត់ទៀតផងបងប្អូនយូរទៅមានទាំងផ្ទះមានទាំងដីអញ្ចឹងបងប្អូនអាចមកមើលបានចង់ត្រូវការផ្ទះក៏បានចង់ត្រូវការដីក៏បានយូរទៅគឺម្ចាស់តែមួយឯងបងប្អូនបងប្អូនអាចតាក់ទងលេខទូរស័ព្ទខាងក្រោម010 69 98និង69ហើយសម្រាប់ដីឡូព្រែកឯងនេះក៏មានបងរំលោះដូចគ្នាដែរបងប្អូន។